គាត់នេះហើយជាឪពុករបស់ខ្ញុំជាមេតបហើយខ្ញុំកូនគាត់ជាមេកងហើយមានអប៉ោងជាជំនាញក្រៅមករបស់ខ្ញុំដៃឪកាន់ដៅដៃខ្ញុំកាន់ដបឪខ្ញុំតាក់គុំកាពីទឹកដីហើយខ្ញុំតាក់ឈ្មោះស្រីអាចកែមិនដឹងជាកាត់ពូជទៅរអាណាវាទេឈ្មោះអីសួរធ្វើអីអរគុណហើយណាដែលបានជួយទិញនេះមានលក្ខខណ្ឌ3ចំណុចបើចង់បានកូនស្រីខ្ញុំធ្វើជាប្រពន្ធទី1ជាអ្នកប្រយុទ្ធក្លាហានដូចនឹងឪពុកបើអ្នកប្រយុទ្ធតែល្បីឈ្មោះចូលមកហេយ៉ាមកណាគេធំមកឯងហ្នឹងម៉ាទេបបត់ដែរម៉ែឲ្យមកខ្ញុំនេះមកខ្ញុំចូលមកមានតែថាបំណុលទេចោចាអត់ហ่ะចោចាកាត់ដៃចោសិនទៅយើងនេះនឹងតាមខំនាងមិនលេងជាដាច់ខាតអាដាវឲ្យពួកខ្ញុំមកតាមមើលសកម្មភាពរបស់នាងចាប់ពីថ្ងៃនេះតទៅរត់ក៏មិនបានស្លាប់ក៏មិនបានហាមចេញពីភពនេះសូម្បីតែមួយជំហានតូចបើនាងលក់សុតរបស់នាងមិនចេញទេលក់ខ្លួនរបស់នាងទៅបើយើងត្រូវលក់ខ្លួនមែនយើងសឹកចិត្តស្លាប់វិញល្អជាងក្រែងនាងថានាងត្រូវការអ្នកក្លាហានឯងហើយអ្នកប្រយុទ្ធឯងពេលនេះខ្ញុំកំពុងតែធ្វើជាអ្នកប្រយុទ្ធហើយគឺប្រយុទ្ធជាមួយនាងអមនចាំមកប្រដៅអើនេះគ្នាចប់ទីងមកប្រស្រ័យងត់ជាមួយអញធៀបឆាប់ចេញមកបើបាត់ជាមួយអញអើអាចារ្យទៅជូនមីគ្នាមីគ្នាដែរមីគ្នាអើយអូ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 មានតែក្មេងក៏ក្មេងស្អាតអូក៏ស្អាតងាប់តែស្ដាយណាព្រោះឡើងពេញភូមិនេះឈ្មោះអីអ្នកខ្លាំងគ្មានឈ្មោះបើអញ្ចឹងខ្ញុំសុំហៅពូហឿនហើយហេពូហឿននឹងល្បិចច្រើនស៊ីប្រុសសុបតអ្នកបណ្ដាលផងហ៎